ចង់មកចែករំលែកពីអារម្មណ៍ burn out អញ្ចឹងបើសិនជាអត់ទាន់ស្គាល់ពាក្យថា burn out នឹងអីគេគឺ burn out មានន័យថាគឺអារម្មណ៍មួយដែលយើង stress យើងហត់នឿយយើងនឿយណាយដោយសារតែការដែលយើងធ្វើការច្រើនពេកលើសកម្រិតអត់មានពេលសម្រាកនឹងឬក៏យើងរៀនច្រើនពេកលើសអត់មានពេលសម្រាកសោះអញ្ចឹងបើអ្នកដែលជួបអារម្មណ៍ burn out ហ្នឹងអ្នកដែលស្រឡាញ់លុយមួយក្រោយគឺមានអារម្មណ៍ថាលែងចង់បានលុយចង់បន្ថែមពីអារម្មណ៍ដែលយើងពេលដែលយើង burn out ហ្នឹងគឺអីដែលសំខាន់ហ្នឹងគឺយើងអត់មានកម្លាំងកាយកម្លាំងចិត្តងើបទៅធ្វើធ្វើអីតទៀតទេគឺយើងនឿយណាយលែងចង់ធ្វើអីទាំងអស់ហ្មងណាអញ្ចឹងគ្រាន់តែភ្ញាក់ផឹកឡើងហ្នឹងនឹកឃើញថាត្រូវធ្វើការហ្នឹងក៏ឡើងមានអារម្មណ៍ថាអឺ sad ហ្មង sad បាត់ហើយក្នុងរយៈពេលឆ្នាំមុនគឺខ្ញុំជួបប្រទះអារម្មណ៍បែបហ្នឹងខ្ញុំគឺជាមនុស្សម្នាក់ដែលស្រឡាញ់លុយខ្លាំងហ្មងដោយសារអីខ្ញុំមើលក្នុងខ្ញុំមើលឃើញជីវិតប្រចាំថ្ងៃការរស់នៅប្រចាំថ្ងៃរបស់យើងគឺស្អីក៏ត្រូវការលុយដែរស្អីក៏ត្រូវការលុយដើម្បីអី support ជីវិតយើងឲ្យវាងាយស្រួលក្នុងការរស់នៅអីចឹងទៅដូច្នេះហើយគឺខ្ញុំប្រឹងធ្វើការគឺខ្ញុំបដោតទៅរឿងមួយគឺខ្ញុំប្រឹងធ្វើការដើម្បីបានលុយអញ្ចឹងក្នុងឡុងពេលហ្នឹងគឺខ្ញុំធ្វើការពីរកន្លែងហើយ full time ទាំងពីរកន្លែងអញ្ចឹងខ្ញុំធ្វើការរដ្ឋ full time ហើយអឺខ្ញុំធ្វើការឯកជន full time អញ្ចឹងឯកជនហ្នឹងខ្ញុំធ្វើការមួយខែ216ម៉ោងហើយរដ្ឋនេះខ្ញុំធ្វើចិត្ត200ម៉ោងអីដែរអញ្ចឹងក្នុងឡុងពេលហ្នឹងគឺខ្ញុំផឹកធ្វើការរដ្ឋឧទាហរណ៍ផឹកធ្វើការរដ្ឋយប់ធ្វើការឯកជនទៅបន្តគ្នាហ្មងអញ្ចឹងធ្វើការថាមួយខែមួយអាទិត្យជួនកាលទៅបានសម្រាប់មួយថ្ងៃឬក៏អឺបានសម្រាប់អឺមកពេលចុះយាមពីការងាររដ្ឋហ្នឹងខ្ញុំមកដល់តែមកថ្ងៃត្រង់អញ្ចឹងខ្ញុំសម្រាប់បាន1ម៉ោងហ្នឹងម៉ោង6កន្លែងហ្នឹងខ្ញុំចាប់ផ្ដើមចេញតាទៅធ្វើការឯកជនមួយទៀតដែរអញ្ចឹងខ្ញុំមានអារម្មណ៍ថាវាអត់មានពេលសម្រាប់និយាយចំមកអត់មានពេលសម្រាប់ហើយនិយាយទៅអត់មានពេលលំហែសោះហ្មងហើយខ្ញុំចេះឆ្ងល់ខ្លួនឯងចុះមិនបានមានអារម្មណ៍ថា sad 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 របៀប sad sad អត់មូលហេតុហើយដូចធុញថប់មួម៉ៅអត់រឿងវាថាខ្លាចជាមនុស្សកាចជាងមុនមួម៉ៅធុញថប់អីអញ្ចឹងរបៀបហើយមានអារម្មណ៍ថារស់នៅហ្នឹងដូចអត់មានសេចក្តីសុខសោះចឹងមានអារម្មណ៍ថាហត់ហត់ធុញធុញចឹងរបៀបចឹងណាដល់ពេលខ្ញុំអង្គុយគិតឡើងវិញអូខ្ញុំសង្ស័យអឺដោយសារខ្ញុំធ្វើការងារច្រើនពេកអត់មានពេលសម្រាកហ្នឹងឯងបានជាធ្វើខ្ញុំចឹងហើយពេលហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំគិតខ្ញុំអង្គុយគិតឯងអូហេតុអីបានខ្ញុំមានអារម្មណ៍ចឹងសួរមកកាន់ខ្លួនឯងហេតុអីបានខ្ញុំមានអារម្មណ៍ចឹងខ្ញុំព្យាយាមស្រាវជ្រាវរករបៀបថាឯកសារឬក៏វីដេអូដែលគេនិយាយពីអាបញ្ហាទាំងអស់ហ្នឹងខ្ញុំសង្ស័យថាខ្ញុំមានបញ្ហាផ្លូវចិត្តដល់ពេលខ្ញុំស្ដាប់ចុះស្ដាប់ឡើងទៅខ្ញុំដឹងថាអូមកពីខ្ញុំមានបញ្ហា burn out ហ្នឹងអញ្ចឹងខ្ញុំជាមនុស្សដែលស្រឡាញ់លុយលែងចង់បានលុយមកគឺខ្ញុំលែងចង់បានលុយមកក៏ខ្ញុំសម្រេចចិត្តថាអូខ្ញុំមិនអាចបន្តជីវិតបែបហ្នឹងទៅមុខទៀតទេបើខ្ញុំបន្តជីវិតបែបហ្នឹងទៅមុខទៀតខ្ញុំបានតែលុយប៉ុន្តែខ្ញុំនិយាយធំមានពេលចាយលុយទេហើយរស់នៅដោយដោយភាពក្រៀមក្រំរបៀបថាក្រៀមក្រំអត់មូលហេតុអីអញ្ចឹងណាដល់ពេលចឹងខ្ញុំក៏សម្រេចចិត្តថាឈប់ឈប់ធ្វើការឈប់ធ្វើការមួយកន្លែងអញ្ចឹងណាឈប់ធ្វើការមួយកន្លែងហើយក៏សួរថាមកដល់ថ្ងៃហ្នឹងខ្ញុំនៅមានអារម្មណ៍ចឹងទៀតអត់ខ្ញុំមានអារម្មណ៍ថាវាអឺមួយរយៈពេលដែលខ្ញុំឈប់ធ្វើការមួយកន្លែងធ្វើការមួយកន្លែងហ្នឹងខ្ញុំ feel better មែនខ្ញុំមានអារម្មណ៍ថាអឺគ្រាន់បើជាងមុនគ្រាន់មានពេលនៅផ្ទះមើលកូនលេងមកកូនមានពេលចង់ដើរលេងដើរលេងចង់ធ្វើម្ហូបធ្វើម្ហូបញ៉ាំខ្លួនឯងអីអីចឹងទៅក៏វាមានអារម្មណ៍ថាធូរស្រាលអញ្ចឹងណាក្រោយមកធូរស្រាលមែនតើខ្ញុំឥឡូវខ្ញុំចូលធ្វើការមួយកន្លែងទៀតប៉ុន្តែខ្ញុំចូលខ្ញុំចូលធ្វើការកន្លែងមួយកន្លែងទៀតប៉ុន្តែខ្ញុំលែងធ្វើ full time ទៀតខ្ញុំធ្វើ part time អញ្ចឹងពេលដែលខ្ញុំធ្វើការមួយកន្លែងទៀតខ្ញុំធ្វើ part time ហ្នឹងគឺខ្ញុំមកអាចជ្រើសរើសថ្ងៃដែលខ្ញុំចង់ធ្វើការហើយខ្ញុំអាចមានលក្ខខណ្ឌដែលខ្ញុំត្រូវធ្វើការថ្ងៃណាខ្លះដែលខ្ញុំអត់ចង់ធ្វើការគឺខ្ញុំអត់ដាក់ថ្ងៃថ្ងៃឲ្យគេធ្វើទេអញ្ចឹងខ្ញុំមានអារម្មណ៍ថាអឺវាវាគ្រាន់បើវា better អញ្ចឹងណាអញ្ចឹងអឺខ្ញុំចង់និយាយថាអញ្ចេះពេលខ្លះអឺរាងកាយយើងណាបើសិនជាល្មមល្មមណាវាអត់ងាយថា response ឲ្យយើងមកកើតជាបញ្ហាឲ្យយើងដឹងឯងអញ្ចឹងតោះតែយើងប្រើវានឹងវាវាលើសលប់ណាវាលើសលប់ដល់ថាគ្នាអូយតើលេងរួចហើយគ្នាបញ្ចេញអីម្យ៉ាងឲ្យយើងដឹងអញ្ចឹងបើសិនជាយើងវារាងកាយរបស់យើងនឹងបញ្ចេញអីម្យ៉ាងសញ្ញាឬក៏ប្រតិកម្មអីមួយឲ្យយើងដឹងហើយយើងកុំព្យាយាមបង្ខំវាខ្ញុំនិយាយមែនពេលហ្នឹងមិនមែនថាខ្ញុំខ្ញុំព្យាយាមបង្ខំខ្លួនឯងធ្វើការហ្នឹងនិយាយទៅខ្ញុំមានអារម្មណ៍ចឹងយូរហើយប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្ញុំត្រូវត្រូវការលុយត្រូវការលុយត្រូវការលុយខ្ញុំបង្ខំខ្លួនឯងធ្វើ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 រហូតដល់ខែរហូតដល់ឆ្នាំណាខ្ញុំនិយាយត្រង់ខ្ញុំចង់មានបញ្ហាផ្លូវចិត្តខ្ញុំចង់មានបញ្ហាផ្លូវចិត្តនិយាយទៅមួម៉ៅក្តៅក្រហាយអ្នកណានិយាយប៉ះបន្តិចអត់បានទេគូត្រលហ្មងចង់និយាយចឹងហើយបើកូនវិញអូអត់ញញ៉ៃបានទេនិយាយនិយាយតារៀងញ៉ៃញ៉ៃតិចគឺប្រាវដាក់កូនហ្មងចឹងវាវាប៉ះពាល់ដល់អាការរស់នៅរបស់យើងណាអញ្ចឹងមិនហាពេលខ្លះលុយក៏ចង់បានដែរប៉ុន្តែវាត្រូវមានពេលសម្រាប់ខ្លួនឯងសម្រាប់សម្រាប់ខ្លួនឯងដែរព្រោះពេលខ្លះបានលុយមកតែក្នុងក្នុងខ្លួននេះចង់ឈួតតិចចង់ជាបន្តិចរបៀបចឹងណាចឹងអានេះជាបទពិសោធន៍របស់ខ្ញុំតែលើអីធម្មតាវិញដោយសារអីដូចនិយាយចឹងគឺខ្ញុំអត់សូវបង្ខំខ្លួនឯងធ្វើការហ្មងណាធ្វើការថ្ងៃណាចង់ធ្វើការធ្វើការថ្ងៃណាអត់ចង់ធ្វើការក៏កុំដាក់ថ្ងៃធ្វើការឲ្យគេទៅចឹងណាថ្ងៃណាចង់ដើរលេងគឺដើរលេងទៅអត់សូវបង្ខំខ្លួនឯងខ្លាំងទេចឹងខ្ញុំក៏ហ៊ានគាត់មកជាងមុនដែរចឹងអឺចង់ចែកលេខពេលហ្នឹងក៏បង្ខំខ្លួនឯងពេកអឺប្រយ័ត្នអត់បានលួចចាយលុយនិយាយចឹង